It's China Airline going to Cambodia. Small plane. Chất đơn hay là sao bóng phốn Campuchia dương tốt tất nâng cao mình nè bóng xa mà đừng coi pinh sẵn chết đưa cái bóng coi nhầm của tiêu Taiwan giờ này nhầm ngọp nhầm rồi hóa nè mà nó đã bán phố nó đã mà hộp sọc mái người em chạy ở đây buồn anh ngồi ở airport Roman ba ở airport hotel mày nè mà đông ai kia vậy lên bờ Google Map à phải chip vậy không mà tới đây đông tới nữa đi chọn số bát phong mận tập bay a brand new plane bay chép ok mày your seat is equipped with a seatbelt based on CAA regulations please fasten your seatbelt when seated to ensure your safety to unfasten your seatbelt simply release the buckle this is a non-smoking flight smoking and using electronic cigarettes in the cabin and tampering with the smoke detector in the lavatory is strictly prohibited by law we are next Dear passengers, see? We're ready for takeoff. You must be needed to use the security button. Yeah. Bye, Taipei. Thank you.
of those to fly in. I'm going to have to fly in about any. Oh, so. Not like. More Chinese food. All frozen food. The yum pipe to the mom. Oh, it's good. See you is better. Oh, this looks good. Beef and cheese meatball. I'm okay. ตัวนี้สติชนะผมก็ได้ก่อจบ Again, it's been 18 months for me since I last came here, September 2002. Get beach now, going to lose a car. Loaded to Pyongyang.
สองโอสองชนะแล้วแล้วจืนดื้อนะสักไม้chúng ta đứng lên để công nhân today is Sunday May 12th 2024 we left Los Angeles Ontario May 11 midnightจีบักมันนะหลับตะปีดอทมเคยตอนคุณดูcái này tăng cái mà coi coi bộ chính đăng For safety, please remain seated with your seatbelt fastened until the bottom seatbelt sign is turned off. When opening the overhead compartment, please take care to ensure the contents do not fall out. Thank you for flying Skyteam Air China Airlines flight. Remember the word is over here in Canada. Goodbye. Okay, I'm going to kill.Thank you. Thank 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 you.感谢各位在咱前排的人士们，利用华航国际班机，让一班经典的航空在为各位服务，祝各位一路顺风，万事如意，感谢再会。哦，比去年没怎么开，没去年没开啥，那是开吗？不玩。ខ្ញុំណៃ excited ណាស់សម្រាប់កាពីរីរំដួលផ្លែគុយផ្លែស្វាយខ្ចីសាចរាចរមកបើដល់ច្រាស់ខ្លោហើយដល់អីទេបើខ្ញុំបាក់ពតយើងធ្វើហើយហើយតែឆ្នាំណាប្រមកមិនបានធ្វើហើយឥឡូវធ្វើស្អាតចេះបងប្អូនជាក់ស្រឹបទៀតណាហើយបងប្អូនចេញដំណើរហើយឲ្យលគីចេញតរគុយទាវខកូនពួកយើងញ៉ាំច្រើនពេកបងប្អូនដល់ញ៉ាំច្រើនពេកទៅវាឆ្អែតវាហល់មិនដល់គ្នាពេកគ្នាតែបងអាអូឡាធ្វើឲ្យអស់ហើយកាលពីឆ្នាំណារបស់យើងមកតាន់ហើយអូពេក China Airline តាន់តិចជាមួយសិស្សអីណាយូរជាងគេជាងឯងចង់និយាយចាំណាមក50នាក់នោះបើបងប្អូនមកដល់សុខស្មៃហើយមកដល់សុខស្មៃដល់មកសប្បាយណាស់បងប្អូនអូយមានបងប្អូនខ្មែរយើងចាំទទួល Welcome welcome to Cambodia បងជម្រាបសួរមានអសូវកណ្ដៅឲ្យបងប្អូនគ្នាតិចស្រួលមានតិចស្រួលមែនតើវាហៅភ្លៀងហ៎ខែ5ចាប់ដើមភ្លៀងមួយមួយបងប្អូនភ្លៀងមួយមួយស្អាតអូ
ខ្មែរយើងភ្លៀងមួយមួយទៅវាខៀវស្អីក៏ខៀវដែរស្អាតណាពូនេះក៏អោយអានប្រញ្ញាទេសនេះហើយវត្តសក់ខ្មែរដល់រយទេសខ្លួនឯងយ៉ាយេអូឡានពីរចេញចូលបងប្រយ័ត្នអេពូបើពិសេសណាបងបានមានអូអូតន្តោអាលេតន្តោសុំចូលឡានមុនបងប្អូនដាក់ដាក់របបក្រោយមកបងចាំក្រោយមកអត់ដូចនេះវាអត់សូវក្តៅប៉ុន្មាននេះស្គូលបើកឡានយើងអស់ចិនមកច្រើនចឹងអត់សូវមកអឺចិនមកតើកាំងស៊ីមរៀបព្រឹកថ្ងៃអាទិត្យគេមិនសើមកដល់សុកខ្មែរទៀតអើយបែកញើសចោកទៀតអើយអានេះនៅបាត់តើបាត់ហ៎បាត់ទៀតដៃលក់ស្ដីធំអូចុះគេថាគេទុកធ្វើដាក់ខ្លាវាលើយើងទៅហៀនអីអត់ទេហៀនវាទូទាំងហ្នឹងចឹងអូនេះគេមានកន្លែងបាយចុះលំនៅខាងណៃដាក់អានេះទៅម្បានយើងអត់មានកន្លែងដាក់កាតហើយក៏វិញ Uber បើក Uber នេះមករដងអត់ចាំមកកែបាត់ទឹកជួចជុលឯណៃហ្នឹងមិនមកខំប្រសាចូលតែថាជួដាក់ធនៈដាក់ធនៈទៅបារាសមួយអូខេអរគុណយើងអូឡើយនេះគេលក់បាយចុកខ្មែរលោចឹងតែមានអ្នកជួយអូអូតុំតិចចាញ់តែអ្នកលោចេជៀនហ្មងអ្នកលោចេជៀនគេស្គាល់លបងបើកលោកណៃអូតូចូលចេញទៅវិញហើយអាកណោះទៅហុចចាំហុចឲ្យចេកគេឲ្យគេម្ដងមិនចូលខំភាសាចូលដាក់ណាណាចុះហ្នឹងតែនោះយកធ្លាប់គេម្ដងឆ្លងខ្នងអូនក្រួយនោះហ៎ក៏តែនោះក្រុមនោះប្រៃធ្វើឆ្ងាញ់បើចិនវាភៀវចិនជក់ប្រៃក្នុងបន្ទប់អូមិនដេកហ៎លុយសិនក៏លុយមិនគិតលុយបង់លុយសិនបងមួយបងមួយអូនេះយើងបង់ហើយបងយាយយើងបងកន្លែងក៏ឈោមវិញបើយើងអត់បងយើងបងកន្លែងនេះមានអ្នកទេការគ្នាឥឡូវអ្នកការអង្គុយមើល Facebook ជឿនលឿនប៉ុណ្ណឹងឯងនៅទីគ្នាទៀតនេះមកស្លាយអាដើមជ័យនេះឡងណាស្អាតមិនជ័យដើមស្អីនេះនេះមកដេកធំដេកក្នុងវាំងណាអត់ទេយល់យូរអត់ដល់ជីកមកដើមធំមកលើកទីធំមកមកបងបងចាំបងសងនៅទីណាបងអើនៅតែនៅការនៅពេលញ៉ាំអីសិនអីញ៉ាំបាយទីការបងឯងអូអូគេគ្រប់ចរាចរណ៍ដល់នេះគេ stop លេខនេះខ្ញុំថាជប់អីមក stop គេនោះលេខបងសងធម្មតាយើងចេញលេខទៅវឹងអត់ចេះហត់បានទេឥឡូវអឺចាផ្លូវទៅកំពង់សោមអា express ទៅតាមនេះអូទៅនោះទៅអាផ្លូវជាតិលេខ4យើងហ្នឹងហ៎នោះជាតិលេខ4អាលេខជាតិលេខ4ចាស់ឲ្យដល់ក្រុមស្ពានហ្នឹងក្រុមវត្តស្ដាមខ្ញុំឃើញញ៉ាំមើល Google ហាងហាងសាំងតេឡាហ្នឹងវត្តស្ដាមហ្នឹងហ៎អូគេទៀតអាផ្លូវជាតិលេខ4ចាស់ហ្នឹងឲ្យស្ពានវត្តស្ដាមចាច្បាស់ដែរមានស្ដាមដែរប៉ុន្តែខ្ញុំខាងទៅកំពង់សោមតិចតែលេខដឹងស្អីបើពីមកចាប្លង់ទៅកប៉ោតហ្នឹងមែនគេជួសជុលមែនអាលេខ3ហ្នឹងទៅកប៉ោតហើយហើយតាពីកប៉ោតទៅកំពង់សោមហ្នឹងអូហ្នឹងឡើងវិញទៅទៅបើទៅ express នេះទៅកំពង់សោមមកលេខ3កប៉ោតឈឺអាហ្នឹងដីក្រហមហើយលេខ3កប៉ោតអត់បានហ្នឹងបាត់ទៅកប៉ោតហ្នឹងអត់ដឹងមកហើយអត់ដឹងមកគាត់ដើរទៅណាទៅមកវៀតណាមរៀលហើយ
đã đặt YouTube hết của anh. Đặt khỏi lan mong. Nông báo rồi, nông báo cái đầu này. Ô hàng người biểu viên này sáng này, anh mình sẽ làm một tô này anh lôi à. Ô còn coi nhâm, còn coi hộp bột tiêu cái đào, đằng cào, vậy việc cái đào còn coi hot tắc súp thầm đằng. Đang sọc mai đi rồi. Để xong mình sẽ làm rồi đi. Xong hát lỏ rồi nữa. Chân rồi. Anh phun chân mình. Chân rất là chân. Oh my god. Sao sao chân. Tí tiết ở đây phun chân tông lỗ chân vô. Khi mình vô cái tinh. Nè đêm xám cái dumpling nó ô lôi à. Sợ gió chân rồi, lối nè. Chinatown here. Phnom Penh Chinatown. Dạ, yeah, cái tiêu hà lô này chưa chết đấy. Ngô. Trường trường môn, trường tia phạt lâu. Mẹ mà đo nắm con anh cho về airport anh nhom nhom như mình nhầm cái nó chân nam rồi đấy đi vào nằm pờ nè mình nhầm hai cái prey cá prey cá prey nó nằm bình anh chạy tàu check nhưng mà phải chạy sao mà đo hàng cá prey mày nó chật liền hai mày nè. Ngọc phải dơ mà ngày đi nhắm buôn đó nè. Hả? Nhắm nợ lê bảo lo tì đong, tài văn mà đong. Lê cái bảo làm đong tiết. Ủa nó sợ prey men. Anh ấy đôi hàng green đó. Green đâu à, phải từ phong sao mà. Ai bị chặt tầm môi mà đó. À, không sao để chạm mắt lôi luôn. Anh kia đây kia tao còn môi chan luôn. Cà phê. Mày là hay ăn chứ? Hả? Rồi đây biết là hay ăn lính. Thì em chung chung mà là hay nè. Cất tầm lại tập cả đào bán này. Xong mầm giữa lắc đi bán nè. Oh man. Fancy restaurant but somebody beat the hell out of the menu. Nhóm chơi chất xa lạc cầu lại nè chứ nha. Ngày thì mỗi hồi nó sẽ lo cơ cầu. Ok. Bà sao vậy kìa? Bọn chẳng bán sao vậy? Nhầm mấy nhầm. Lo cơ cầu thầy chả. Bọn anh ta biết. Yêu trái mất trái. Trái chú. Trái chú nhắn. Thầy chú nhắn. Thầy chú nhắn. Mà hay giờ bắt bắt trai chiên muối. Oh yeah. Mà sọc trai nhâm trai. Bắt trai chiên này đi chán nhờ bỏng. Tên bỏng. Bỏng bánh trăng nga muối nè. Hà ơi ta bỏng con sùa. Ê. Sấy à mập tăng tăng sấy bù chục tăng mập ấy nè. Bánh trăng nha muối nè. Tăng con này cho chân đấy ấy. Ở đây. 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 Ở đây
អូចង់គេចំហុយទឹកសរបងញ៉ាំបានហ្នឹងញ៉ាំបានបើវាអត់ចូលចិត្តចង់វាអីទៀត Don't ask អីក៏បានតែបើមកស្អីគេមកយុតិចមកសិនណាលោកបាទយកហើយយកហើយឆ្ងាញ់ណាស់អត់ត្រូវរីស្បូអានេះខ្លាំងបន្លែឆៅបើយើងទៅចុះពីលើកំប៉ាគេជៀនមួយមួយមែនមែនតែដល់មកមែនតែតប៉ែនោះទេតែអូខេយកក្តាមគេកើតទេអរិស៊ីពូចាំតែញ៉ាំតែបងយកទៅអូចាំយកទេអូខេសំត្រីកេះជៀនជូនអត់ជៀនជៀនសាបជៀនបងចាំបានជួយស្វាយជួយកសាំងកសាំងអីគេកសាំងអាទីជួយហ្នឹងឯងមែនឯងកសាំងអាប្រពៃមូមូរឹងរឹងចាំណាបើអាចយកពីបានឯងអូនឲ្យគាត់អូអានោះមកកាក់លើសតែ3ឯងអូនគេយកដល់ពីបងទៅសាក៏គាត់ជិះត្រីក្រៀមតិចគេសុខតែជិះអីបានមកហើយហើយ3បងចង់យកអីបងហៅមួយឆាមរិចយើងមិនស្អីគេឆាមរិចស្អីយកមកឆាមរិចមួយមើលនេះមកឆាមរិចហ៎មរិចស្រស់ទេអីឆ្អឹងជំនីតែបងអត់ទេយើងកំងខកផ្សេងបងយើងបានមកឆាមរិចគេបាទបួនមកសុំតែអីតែមានបែមហ្នឹងមានបែមនេះឆានឆានខ្មងឲ្យហើយអត់ទេបែមបងបែមមានអាចារ្យធំគ្រប់មុខទេចាំហើយមកចាំញ៉ាំបង្ហើយឲ្យញ៉ាំបាយហើយចាំកំបាំងចឹងសុំជាហូបបងនេះក៏ប្រចាំមួយសម្រាប់ត្រីជៀនមួយត្រីចាញ់ជៀនមួយស្វាយមួយហើយញ៉ាំខំជុំខាងនេះទៀតចាអមកមកអានมันដុតត្រីដុតប៉ានេះបន្លែយើងតន់ហ៊ានញ៉ាំខ្លាចអីដាក់ទៅវាមិនដែរទៅលើឯមកក្រោមនោះអស់ហ៎ទឹកជ្រោះហូបមកក្រោមឯមិនដែរហូបទៅលើអីចង្ការក្អួតហូបទៅលើអាហ្នឹងស្អីគេបាយក្រៀមអូបាយក្តាំងជើងស្អាតណាស់ likeness all wood អូចាំមក clear សាចាមិនតន់ថ្ងៃត្រង់ហើយគេទៅមកឲ្យកាទៀវចាននេះបើខឹងចានទៅលុយគេគាត់ធ្វើបាយស្មាតស្មាតឆានស្អាតជាងមកគេគាត់លុយលើសហើយអូធ្ងន់មកទេបាត់ណាត់បីចានមកណាយកបាត់ពីរបងយើងយកតែប៉ែមួយហ្នឹងហើយទាំងអស់ទេកំភៃតែមកមកគួយហើយញ៉ាំໄຂចាក់ចេញមកឬក៏ចេញញ៉ាំໄຂចេញយកកាកំងចាក់ក្រៅអាលីណែមកបងនេះគិតនឹងប៉ែយកចាននេះទៅនឹងសក់ខ្មែរនេះប៉ែគេលុយស្រួល heavy ប៉ែគេស្រាលចូលណៃមានតែខ្លាច់ស្រងឯងយើងដាក់នោះនេះមានបើកឡានណាបើបំផ្លៃមកស្មារតីភ្លៀងមែនតែខោស្មារតីភ្លៀងគួរយូរទៀតហើយឆ្ងាញ់ហើយញ៉ាំបានច្រើនតែគាត់3ម៉ោងឯងត្រីហើយហូបមកដាក់បានខ្ញុំប្រែគេ4កង់ឡើយប៉ិនប៉ិនឆាញ់ចាឡងទៅឆាស្នាញ់ចាការលើកអត់រួចចាស់ទៅយោចានច្រើនមកនេះឆ្ងាញ់មកនេះមកនេះស្លោកកោសំតិចចាំអូនណោតមែននេះពូមិនសាច់ទឹកត្រីញ៉ាំទឹកត្រីឆ្ងាញ់ណាស់បងប្អូន What is it? How come that fish is so small? Yeah, I'm from Chiang Mai. ហើយយើងក៏មាន medium size បានណា
រាយព្រៀនតបកលមរីចំណងក្រាសសុខការច្រើនឡើយរងគុណណាស់ព្រះបិទឆ្ងាយអង្គុណយកមកដុំឲ្យណែគេដាក់នេះហ៎ទីនោះខ្ញុំក្លិនប្រហុកធំក្លិនប្រហុកនៅកំពង់ចាមហ្នឹងវូនដល់កញ្ចនាតាចនាតិចទេតលេងគ្នាខ្ញុំចូលបានប៉លហប់បានមួយម៉ោងឯងខ្លាំងឯងប្រហុកខ្លាំងឯងប្រហុកមានសម្បត្តិមួយសិនណាគុនគុនមកគេល្អបាត់ចុកមកអូមែនបាត់តែជៀនហូបវាឆ្ងាញ់មែនអានេះយើងញ៉ាំមួយនេះហ៎ដាក់កាមេរ៉ាចុះសិនអេវ៉ាអូមៃលើប៉ាម៉ាមែនខ្ញុំមិនដឹងខ្ញុំមិនស្គាល់គាត់ត្រៃនេះឆ្ងាញ់មកខ្ញុំស្វត់ខ្ញុំមិនធ្វើមិនខ្ញុំបងអូអានេះគេមានតែខ្ញុំទៀតខ្ញុំទៀតបងប្អូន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 
ta au cha chi ni chap ba ta au lo mot ko ba e mo song ta ba ហូបតែឆ្ងាញ់ណាស់ហូបពីវត្តចឹងប៉ាចុងក្រោយឆ្ងាញ់បងប៉ាខ្មៅខ្ញុំទុំតែប៉ិតខ្ញុំជិតញ៉ាំតែប៉ែចោលប៉ិតនេះទៅវត្តណោគឺណាមលីបណេះបណេះ9ដុល្លារបងចានធំអើបោះថ្នោតផមស៊ីឌីសឺត with a sticky rice coconut milk fermented purple rice សារីមើលឆ្ងាញ់ឆ្ងាញ់ខ្ញុំញ៉ាំម្ដងឆ្ងាញ់ហ្នឹងអាដងខ្ជិលលយសុកម៉ាឆ្ងាញ់ហ្នឹងដងខ្ជិលយកទៅធ្វើជាជៀនណាអឺអឺអឺដាក់ដូងយកហ៎សាក់មកទេញ៉ាំហើយគេទៅប៉ែខ្លាំងប៉ែខ្លាំងនេះគេធ្លាប់ញ៉ាំឆ្នាំមុនគេធ្លាប់ញ៉ាំមកមួយម៉ែមានដៃពីរធម្មតាហើយម៉ែក៏អូដើរនៅទីចាស់គេមិនទៅហូតែក៏តែគេហ្នឹងពលផលហោះនោះទៅ hotel the jet lag is getting on to me now tomorrow huh